ឈ្មោះចំណាយលុយ 250 ដុល្លារអាចដឹកជញ្ជូនទំនិញពីច្រកទ្វារអន្តរជាតិជួមទៅដល់គោលដៅឲ្យលោកគុណញឹមអគ្គនាយកនៃអគ្គនាយកឋានគយនិងរដ្ឋកោកម្ពុជារក្សាភាពស្ងៀមស្ងាត់ ប្រភពបានឲ្យដឹងថាសម្រាប់ទំនិញមួយរថយន្តសំយ៉ុងឬរថយន្តនិសានដឹកជញ្ជូនទំនិញពីច្រកទ្វារអន្តរជាតិជាប់ទម្រាំទៅដល់គោលដៅក្នុងខេត្តសៀមរាបឬចូលដល់រាជធានីភ្នំពេញត្រូវចំណាយលុយលើតុក្រោមតុអស់យ៉ាងតិច 250 ទៅ 150 ដុល្លារឯណោះជាពិសេសមន្ត្រីគយចល័តតំបន់ 5 ប្រចាំប៉ុស្តិ៍ជួសជុះនៅភូមិជើងភ្នំឃុំត្រពាំងព្រៃស្រុកអន្លង់វែងក្រោមការគ្រប់គ្រងរបស់លោកញ៉ិបផលឹកគៀបយកលុយពីក្រុម ឈ្មួញនិងអាជីវករតាមអំពើចិត្តប្រភពពីក្រុមឈ្មួញនិងអាជីវកររកស៊ីនាំចូលទំនិញពីប្រទេសសៀមតាមច្រកទ្វារអន្តរជាតិជាប់ស្រុកអន្លង់វែងខេត្តឧត្តរមានជ័យបានឲ្យដឹងថាមុខរបររបស់ពួកគេជួបការលំបាកកាន់តែខ្លាំងព្រោះសមត្ថកិច្ចនៅច្រកព្រំដែននិងសមត្ថកិច្ចតាមផ្លូវច្រើនពេកតាមការបញ្ជាក់ពីក្រុមឈ្មួញនិងអាជីវករបានឲ្យដឹងទៀតថាបើទោះបីពួកគាត់ដឹកជញ្ជូនទំនិញដែលបងពុននៅច្រកព្រំដែន រួចហើយក៏ដោយក៏គ្មានអ្នកណាគេចផុតពីបងលុយឲ្យមន្ត្រីកយចល័តប្រចាំប៉ុស្តិ៍ជួចក្នុងភូមិជើងភ្នំឃុំត្រពាំងព្រៃនោះដែរលោកញ៉ិបផលឹកតម្រូវឲ្យឈ្មួញនិងអាជីវករបងលុយសម្រាប់រថយន្តសំយ៉ុងនិងរថយន្តនិសានមួយគ្រឿងពី 50,000 រៀលទៅ 100,000 រៀលដោយគ្មានអ្នកណាហ៊ានតវ៉ាទេចំណែករថយន្តធំៗដឹកជញ្ជូនទំនិញគេចពុនទំនិញបងពុនមិនគ្រប់ឬទំនិញខុសច្បាប់គឺលោកញ៉ិបផលឹកមិនហ៊ានចាត់ការបង្ក្
bánh hà kháng lơ này, cọm chmuôi nâng a chi vật có, bán ảm biên nêu ôi lô côn nhâm, à kẹt nơi dụng nơi à kẹt nơi dụng và than côi, nâng rất tà co Campuchia, chặt ở thiên là ca tục sát ổng bơ bốc rô lùi rô bọc môn trây, côi chả lát đâm bọn pram, và chăm bó chú chú nông phùm chương phnom, không trập bèng prây sốc ổng lùng với anh chiếc bọn toàn. Đòi hát tha, rìa bê mơ khai trong cõi này, cọm chmuôi nâng a chi vật có bán liết trọt đăng ổng bơ bốc rô lùi rô bọc lục nhập phá lực chiếc bọn toàn bọn toàn đối đa bọn đánh bó rô miên nê nê bàn chọc sai chia xa thiên nạ rồi tờ hỏi. Chụp nay lúc chuôn sau phía, trở thiên ca rìa lại sao chiều, nâng bóng cáp ổng bơ rớt bôn đâm bọn pram, rư hào tha mê côi chả lát đâm bọn pram, bậc đây ở lúc nhập phá lực vừa ở vầy vầy tám ổng bơ chật. Internet chấm rớt đó bánh đi giống xâm rạp kê hạ thán nâng ai chơi vào gầm cơ rớt phép hệ tâm nệ tâm nón tăng rìa lấy tư rớt sáp.